ក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះគ្រូចាធិការវត្តប្រសាទស្រះកណ្ដាខ្ចាស់បានយកចិត្តទុកដាក់និងផ្ដោតយ៉ាងពិសេសចំពោះវិស័យអប់រំ វិស័យអប់រំគឺជាវិស័យយ៉ាងសំខាន់ណាស់ក្នុងថ្ងៃនេះក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះគ្រូចាធិការវត្តប្រសាទស្រះកណ្ដាខ្ចាស់បានយកចិត្តទុកដាក់និងផ្ដោតយ៉ាងពិសេសចំពោះវិស័យអប់រំព្រោះមានតែវិស័យនេះទេទើបអាចធ្វើឲ្យប្រទេសជាតិរីកចម្រើនបានក្នុងថ្ងៃអង្គារ៤កើនខែទុតិយាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2៦សាមណេរទុយតូចជាច្រើនចាប់ពីអាយុ6ឆ្នាំរហូតដល់អាយុ12ឆ្នាំត្
นวน 2 ក្រុមបានមានសេចក្តីជ្រះថ្លាប្រគេនចង្ហាន់ព្រះសង្ឃនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តគួររំលឹកផងដែរថាសប្តាហ៍នេះវត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននឹងកំពុងកសាងក៏ដូចជាអភិវឌ្ឍបន្ថែមនៅចំណតរថយន្តថ្មីដែលមានទីតាំងក្បែរស្ទឹងនៃរាជជរាចំឡងប្រសិនបើពុទ្ធបរិស័ទ គ្រប់មជ្ឈដ្ឋានទាំងអស់មានសទ្ធាជ្រះថ្លាចូលរួមចាក់ដីក្នុងមូលដ្ឋានចំនួន 25,000 រៀលនិងជាវដីមួយការេចំនួន 6,000 រៀលសូមជូនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកកាន់វត្តក្នុងថ្ងៃនេះសូមជួបប្រទះនឹងពុទ្ធពរ4 ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីអាខានឡើយតេតតោបញ្ញាប្រវត្តិតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមអរព្រគុណនិងសូមអរគុណ